ឃើញទូចថាមានអីស៊ីមកទិញពងទាពីរគ្រាប់យកទៅជូនវត្តឡើងដាក់ទឹកអីដាក់តែដាក់ទឹកព្រៃវាហើយអស់មកស្ទងមួយតែឡើងវិញចូលទៅឆាប់វានៅនឹងតាព្រៃមើលហ្វេសប៊ុកអត់ខ្មៅបើកអត់លេខទៅចូលទៅនេះហានមកហានទីដប់មកទីដុំម្ដងម្នាក់ខាងទីទៅវិញដែរតែមកអីកូនមានស្អងណាស្អងឃើញវាធ្វើការយប់ហី